រឿងបន់ឲ្យភ្លឺប្រញាប់ទៅលេងទឹកសមុទ្រអើយភ្លឺហើយអឺថ្ងៃនេះខ្ញុំចង់ទៅលេងនៅឯសមុទ្រផងនេះអឺឯណាថ្ងៃនេះរបបួលអឺសង្សាររបស់ខ្ញុំទៅលេងនៅឯទឹកសមុទ្រសិនដោយសារអីចង់ទៅលេង2 3ថ្ងៃហើយមុននឹងទៅអង្គុយឆែកកុងព្យូទ័រសិនព្រោះអីយប់មិញភ្ញៀវកំងច្រើនណាស់អីឥឡូវនេះហើយហើយអញ្ចឹងរៀបចំទៅដើរលេងនៅឯសមុទ្រជាមួយខ្ញុំទាំងអស់គ្នាអូភ្លេចមិនទាន់បានស៊ូអឺ baby របស់ខ្ញុំផងអូយថារត់ទៅដើរលេងទៅណាក៏មិនបានដូចចិត្តដែរដោយសារតែក្នុងផ្ទះខ្ញុំនេះមើលនេះសុទ្ធតែសបុកពីងពីងពុទ្ធោអើយមុននឹងទៅរត់សម្អាតផ្ទះសិនរត់តេស៊ូ baby ខ្ញុំសិនតើគាត់ចង់ទៅលេងនៅសមុទ្រអត់បើមិនទៅទេខ្ញុំច្បាស់ជាខឹងហើយដឹងតែអត់ញ៉ាំបាយ2ថ្ងៃហើយរត់តេទៅសិនអាឡូអាបងអឺថ្ងៃនេះខ្ញុំចង់ទៅលេងនៅឯសមុទ្របាត់បាត់អាឡូថ្ងៃនេះទៅលេងសមុទ្រណាអូខេអូយឥឡូវគាត់អូខេហើយចេតែទៅមិត្តភក្តិទីសិនពួកហ្នឹងតែមិនដែលលើកមកបើថារឿងខ្ចីលើវិញមិនបាច់ទេទៅក៏ទេមកដែរឥឡូវនេះរត់ទុកទូរស័ព្ទវិញសិនឥឡូវនេះទៅហើយរត់ទៅងូតទឹកសិនបាច់ងូតទឹកទេពាក់អាវនៅហ្មងទៅឡាឡាអូនៅខាងក្រៅល្មមបងថ្ងៃនេះអូនចង់ទៅលេងនៅឯទឹកសមុទ្រអូមែនហើយអូនបើអូនចង់ទៅហើយបងក៏មិនប្រកែកដែរសំខាន់ឲ្យតែអូនទៅបងនឹងជូនអូនទៅគ្រប់ទីកន្លែងមែនក៏អីពិតមែនហើយដើម្បីអូនគិតទៅអូនស្រឡាញ់បងពិតជាមិនខុសមែនគីមីណាទូរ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 ូអញ្ចឹងអូនឯងទៅឥឡូវមែនទេនឹងហើយដោយសារយើងទៅទាន់ព្រឹកទៅដល់ពេលយើងទៅដល់ទឹកសមុទ្រយើងនឹងបានមើលថ្ងៃរះអូមែនហើយតោះអញ្ចឹងកុំឲ្យខាត់ពេលយូរយើងជិះឡានទៅអូយបងឯងក៏ដូរអាវទេអីអូបងមិនបាត់ដូរក៏បានដែរឲ្យតែអូនឯងអឺស្អាតទៅបានហើយអូយមិនដឹងអីទេបងឯងនេះឥឡូវនេះយើងជិះតាក់ស៊ីវិញហីអូខេអត់ទេយើងជិះឡានយើងទៅល្អជាងតោះអូខេមិនអូនឯងចង់ទៅលេងនៅឯទឹកសមុទ្រអញ្ចឹងដោយសារតែអូនខានទៅ2 3ឆ្នាំហើយទៅមិនទៅបានលើកទី1ផងនេះទៅមួយសានេះទៀតបានលើកទី2ហើយអូខេហើយអូនឯងស្គាល់ផ្លូវទៅដែរស្គាល់តើតែឥឡូវមុននឹងទៅយើងចូលញ៉ាំអីសិនដើម្បីទ្របកាពះកុំឲ្យឈឺកាពះរបស់យើងអូខេទៅលេងទឹកសមុទ្រលើកទី1អើយឯណាទៅណាមកបងចុះមកអូខេបងចុះលើហើយអូនឯងចូលទៅមុនទៅអើយមិនដឹងអីទេសង្សាររបស់ខ្ញុំវ៉ាវសួស្តីអ្នកលក់ដាក់បាយមន់បាយភ្លើងមន់ខ្ញុំ2ចានមកបងឯងញ៉ាំបាយភ្លើងមន់ដែរមែននឹងហើយអូនឲ្យតណៃញ៉ាំអីបងញ៉ាំហ្នឹងហ្នឹងហើយចឹងបងដាក់ខ្ញុំលឿនមកខ្ញុំបញ្ញាទៅលេងសមុទ្រអូខេសូមអញ្ជើញអង្គុយមកអង្គុយមកបងញ៉ាំទៅបងអើយដោយសារយើង ទៅសមុទ្រឆ្ងាយផងទម្រាំតែទៅដល់ហ្នឹងអឺយើងហែវបាយល្មមតែដោយសារយើងជិះតាមផ្លូវល្បឿនលឿនប្រហែលជាលឿនទេមិនមែនឲ្យអូនសម្លាញ់អូយឆ្ងាញ់មែនតែនឆ្ងាញ់ណាស់ទោះបីអូនឯងថាមិនឆ្ងាញ់បងមើលតែមាត់អូនឯងក៏ដឹងតែឆ្ងាញ់ដែរអូនឯងពូកែញ៉ាំម្លឹងម្លឹងច្បាស់ជាធាត់ហើយចាំមើលទៅអូនមិនសូវប៉ិនញ៉ាំទេឆ្ងាញ់មែនតែនអឺអ្នកអ្នកលក់អញ្ចឹងខ្ញុំទៅវិញហើយខ្ញុំញ៉ាំហើយហើយមិញខ្ញុំឲ្យលុយហើយចាតោះបងតោះ OK ឥឡូវនេះមេឃឈិតយប់ហើយមេឃឈិតថ្ងៃហើយនេះម៉ោង7ហើយបងឯងបើកម្ដងហីអូយបងមិនសូវចេះបើកទេនេះណាមួយបងមិនសូវស្គាល់ផ្លូវផងណា OK តោះយើងទៅលេងទឹកសមុទ្របងក៏មិនដែលបានទៅដែរបើបានទៅលេងទឹកសមុទ្របងនឹងហែលេងឲ្យសប្បាយ OK ហើយណាមួយឥឡូវនេះផ្លូវរបស់យើងក៏ស្រួលជិះដែរមិនដូចកាលពីមុនទេអូមកដល់កន្លែងយេពេលនេះយើងបានមកដល់ឆ្នេរសមុទ្រហើយអូយមកដល់កន្លែងសមុទ្រហើយនេះកំពង់សោមយើងតើមកបងឆាត់ចុះមក OK វ៉ាវអីឯណាសង្សារអីអត់ចុះមកអញ្ចឹងអូយពេលនេះខ្ញុំបានមកលេងសមុទ្រហើយអូយទឹកសមុទ្រស្អាតមែនទែនបងឯងមើលនោះមើលថ្ងៃរះនោះមើលទឹកសមុទ្រយ៉ាងស្អាតស្អាតដូចអូនអញ្ចឹងមែនហើយពេលនេះយើងបានមកដល់ហើយ Yes អូនសប្បាយចិត្តណាស់គាត់តែមកដល់សមុទ្រភ្លាមអូន3បងរួចភ្លាមយេបងឯងមើលទឹកសមុទ្រនោះអូយទឹកសមុទ្រស្អាតដូចអូនឯងអញ្ចឹងតែបងឯងហ៊ានក្បត់អូនអត់អូយបងមិនហ៊ានមិនទាន់នឹងអីហងអូនឯង3បងរួចបាត់ហើយតែហ៊ានក្បត់អូនឯងអូនឯងច្បាស់ជាបោកបងដូចកែបចឹងឥឡូវនេះយើងអង្គុយនៅទីនេះសិនហើយ OK អើយយើងមិនដឹងញ៉ាំអីទេនេះអូយហេអូនឯងមកសមុទ្រចឹងអត់អឺកំងអីញ៉ាំទេអូយមិនអីទេអូនចង់មកមើលទឹកសមុទ្រយេឥឡូវនេះបានមកលេងទឹកសមុទ្រហើយឥឡូវទទួលឆាត់សិនចាំបន្តិចយកច្រឡំយើងទទួលឆាត់អូយណៃទទួលឆាត់ដើម្បីកុំឲ្យក្តៅ Yeah oh my god មកឆាត់អញ្ចេះមកឆាត់មកដើរលេងអញ្ចឹងតតែទទួលឆាត់ចេះទើបបានមកដល់សមុទ្រអូយសប្បាយមែនទែនពេលនេះខ្ញុំបានមកដល់សមុទ្រជាមួយសង្សាររបស់ខ្ញុំហើយយេ OK